អូយប៉ាប៉ែហើយខ្ញុំមកកាត់ប្រៃកាត់ខ្លួនឯងហ្នឹងអញប្រហើយមួយសិនកាត់ឲ្យលើហើយមកលើជើងមកចឹងហ៎ងាប់ហើយមកកញ្ចក់វាខ្មៅវាអាសិតដីអាអូយនេះគឺវែកណាស់ឆុងប៉ាទ្រាំតិចទៅនេះណែយាកក្រាញ់អូយប៉ែកាត់កាត់បានឯងប្រែចាំបាច់ឆ្កោះបើវាតិចក្រាញ់ងាកកប់ទៅឈឺណានឹងពាក់ស្បែកជើងទៅឈឺអូវែងអីវែងស្ងៀមមើលមើលណែអូយស្រិតអានឹងតាຕົកយូរខ្ទោះទោះឈឺចឹងតែបានតែប៉ាឈើទ្រាំតិចតើហើយគូអួយអីគូអួយម៉េះធំឡើយឲ្យចូលទៅហៀនផងរៀនទ្រាំផងកូនប្រុសឯណាខ្ញុំអត់ចូលឯប៉ាខ្ញុំអត់ចូលឯហើយគូមិនចូលអត់ចូលអត់ចូលហៀនឡៃទុនភ្លុនញ៉ាចូលទៅហៀនណាវារឹងមាំខ្ញុំចូលឯហើយចាំធ្វើអីវិញចឹងសំអាងហើយអញឲ្យរៀនរាល់ថ្ងៃហ្នឹងអញមិនមែនឲ្យទៅរៀនសំអាងទេទៅធ្វើដុកទ័រធ្វើតាហៀនអីដកទ្រាំតិចទៅរៀនទ្រាំហៅអេអេអេបាច់បានវាយទាត់ធាក់ទូរស័ព្ទនឹងមកម៉េចហើយហ្នឹងលេងហ្គេមចាញ់ហើយលេងហ្គេមចាញ់អាចបាច់វាយទូរស័ព្ទលេងម្ដងទៀតទៅអឺហើយតិចក៏លោបែកមើលអឺបែកមែនបែកខ្ទេចអាយបំផ្លាញណាស់អាក្តឹបហើយទីមិញប្រាប់ប៉ាហ្មងអាយមើលឲ្យប៉ាគក់ឯងម្ដងហ៎គុំផែគាត់វាយយើងអឺមើលធ្វើលួងអាចមើលមិញប្រាប់ប៉ាម្ដងអាហេងចាំមើលអាយអាចដឹងទេហើយបំផ្លាញណាស់ឯងមុតបោកម្ដងអាញ់ទាំម្ដងតែអត់បែកអត់ទេអាញ់បាក់បោអញទេឯងគុំមកលួងអញអញទៅប្រាប់ប៉ាសិននេះគុំមកតាមអញប៉ាអើយស្អីទៀតណាតែចៃប៉ាទូរស័ព្ទបែកខ្ទេចប៉ាបែកហុចមិនលេងទូរស័ព្ទឲ្យបែកចឹងមិនចាំយ៉ាក់មែនទេមែនខ្ញុំទេនេះអានេះអានេះអាណាធ្វើបែកគាត់តែចាញ់ហ្គេមអាក្តឹបនោះវាបោកវាធាក់ខ្ទេចបែកអូយប៉ាគក់វាប៉ាគក់វាកុំតោងអញបាបធ្វើបែកទេមិនអីទេចាំប៉ាទិញថ្មីឲ្យណែហើយយកទៅប្រើទៅហីហើយមិនទិញថ្មីឲ្យវាបែកឲ្យដាក់វាទៅវាបោកបំផ្លាញអួយឲ្យវាលេអាបែកអញ្ចឹងអូប៉ាឯកាន់ជើងវាទំនឹងវាតាមចិត្តមិនអីទេកុំស្ដាប់វាហើយខ້ອຍខ້ອຍកុំចេះទទួលពិតទទួលពិតពេកមើលប្អូនផងបានបាយប៉ុណ្ណឹងមកចាំប៉ាទិញឲ្យអីហ្នឹងលេដាក់ដាក់អញទៀតមកជើងឥឡូវអូហៅតកូនបើណែវាបោកបំផ្លាញប៉ុណ្ណឹងហើយមកបន្ទោសខ្ញុំឲ្យអ្នកទូប៉ិតទៀតអូកោជាកូនបងអើយខុសរហូតអូយអាក្តាប់អាក្តាប់ហើយថ្មីរហូតនេះហើយស្លៀកពាក់ចិននេះរំពេចបន្ទប់ប៉ាហ្នឹងអីប៉ាប៉ាដឹងហើយឈុតចូលឆ្នាំចិនហ្នឹងណាប៉ាអញហេមិនដឹងចូលឆ្នាំចិននោះស្លៀកអីស្លៀកទៅហុយងាប់ហើយអាពាក់បូពាក់អីនេះហុយឯងចូលទៅហាត់ទៅហៀនមិនទៅមានបូមានអីហ្នឹងងាប់ហើយអាណាទិញឲ្យហ្នឹងអញដឹងថាអភ័យបងអភ័យអភ័យចាលងប៉ឹងលងលោមិនទេទៅទៅវិញបងយោអូអានឹងវាណាំប្អូនវាទៅនឹងទៅណាមើលមើលមើលមកមកឈរចិត្តមើលនេះស្លៀកតាក់ដូចគ្នានេះហូចមកចិនពេញផ្ទះនឹងអូប៉ាចិត្តចូលឆ្នាំចិនទៅចូលអីសបាយគេឯងទៅអូយអញដឹងហើយថាចូលឆ្នាំចិនប៉ុន្តែយើងមិនមានជីដូនជីតាណាកាត់ចិននេះណា
អឺអត់មានចរន្តតាចុះចលួចលាប្អឯងជុំកមានចប់ខ្សែចិនតាក់បន្តិចដែរហើយដឹងជាងអញទៀតហ្នឹងហើយកើតមុនអញមែនយល់ហើយថាចូលឆ្នាំចិនប៉ាហ្នឹងក៏មានខ្សែតិចតួចចឹងដែរប៉ុន្តែមិនដល់ថ្នាក់ទៅដល់ស្លៀកពាក់ខោអាវព្រោះមិនចេះចិនមួយម៉ាត់ផងហ្នឹងប្អឯងក៏ធ្វើអីគេស្ដីឲ្យដែរប្អឯងនិយាយថានាំខ្ញុំមកអូនទៅមុនអូទៅមើលគម្រោងនៅអាណាចក្រ XT ថាទិញផ្ទះឥឡូវអត់តង់ឃើញទិញសោះឥឡូវអាចទៅឯតើកំពុងតែសំលុយហ្នឹងប្អឯងចាំបាច់ដូចគ្រប់មានតែ4 500ក៏បងបានដែរអញវាមិនចង់បងប្រដាក់ចង់បានមកទាំងដុលហ្មងហើយអញកម្រោងថាទៅថ្ងៃហ្នឹងហើយថ្ងៃហ្នឹងហ៎ថ្ងៃហ្នឹងមានអីពិសេសព្រោះគេមានចាប់អាំងប៉ាវគេលោបាន discount អីទៅយើងមិនធូរអូយចឹងតែថ្ងៃហ្នឹងក្តាប់កលប៉ាទីថ្ងៃហ្នឹងទៅទៅចឹងអូអូយខោគ្រៀគេស្អាតខ្លាំងណាស់នេះអូយស្អាតខ្លាំងណាស់ប៉ាអូយទៀតហើយឡាយឡាយឥឡូវប៉ាយកតែមើលផ្ទះមុនឬក៏មិនឥឡូវហេទៅចាប់អាំងប៉ាវមុនហ្នឹងចាប់អាំងប៉ាវអើចាប់អាំងប៉ាវនេះលឺចាំងប៉ាវអូនេះតោះតោះអាំងប៉ាវតោះតោះអើទៅមកនេះចាប់ម្នាក់មួយទៅហេជិះចាប់ចាប់មិនប៉ាអត់ទាន់ទិញទាន់កក់គេផងចាប់បានដែរមិនអីទេឲ្យតែភ្ញៀវចូលមកសួរព័ត៌មានគេឲ្យចាប់ហើយអូចឹងហ៎អើចាប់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 មួយណាចាប់ឲ្យលឺអ្ហ៎ក្រុមលឺលឺលឺអឺចាប់លឺបានច្រើនយកមកទៀងមកចាប់មួយចាប់មួយដែរសិនហាមិនបើកមើលឥឡូវមែនចាំបើកមើលទុកនៅផ្ទះប៉ាចាំទៅផ្ទះចាំបើកអញ្ចឹងទៅប៉ាប្រញាប់ទៅមើលផ្ទះគេសិនទៅមើលនៅក្នុងហ៎អើមកមកចាំទៅផ្ទះដូចគ្នាហ៎អូហូយបងប្អូនទាំងអស់គ្នាផ្ទះអាជីវកម្មសវណ្ណនៃគម្រោងដឹកអាណាចក្ររបស់ក្រុមហ៊ុនហនុមានអេស្តេតបង់ប្រចាំខែត្រឹមតែ499ដុល្លារគ្មានគិតការប្រាក់គ្មានប្រាក់កក់រំលោះដើមសុទ្ធអាចចរចារយៈពេលនៃការបង់ប្រាក់តាមស្ថានភាពនៃប្រាក់ចំណូលទៀតផងផ្ទះអាជីវកម្មសវណ្ណមានទំហំធំជាងផ្ទះអាជីវកម្មទូទៅក្នុងទីផ្សារទទឹង4ម៉ែត្រកន្លះបដោយផ្ទះ18ម៉ែត្រសល់មុខផ្ទះ7ម៉ែត្រទៀតក្រោយផ្ទះ2ម៉ែត្រនិងនៅខាងក្នុងផ្ទះក៏ធំទូលាយខាងក្រៅផ្ទះក៏ធំទូលាយងាយស្រួលក្នុងការប្រកបអាជីវកម្មនិងអាចគ្រួសារនៅបានទៀតនៅក្នុងគម្រោងគឺគេបានគិតគូរយ៉ាងល្អិតល្អន់មែនទែនបងប្អូនទៅលើគុណភាពនៃសំណង់គម្រោងដឹកអាណាចក្ររបស់ក្រុមហ៊ុនហនុមានអេស្តេតមានទំហំ300ហិកតាស្ថិតនៅលើបណ្ដោយផ្លូវជាតិលេខ5ធ្វើដំណើរត្រឹមតែ15នាទីពី Eon 2និងផ្សារម៉ាក្រូហេដ្ឋារចនាសម្ព័ន្ធក្នុងបរិវេណយើពី M មែនទែនបងប្អូនមានសួនច្បារ15ហិកតាមានផ្លូវជិះកង់អមជាមួយនឹងព្រែកធម្មជាតិអាងហែលទឹកក្លឹបហាត់ប្រាណផ្សារទំនើបក្នុងតំបន់និងកន្លែងរៀបអាពាហ៍ពិពាហ៍ក្នុងឱកាសចូលឆ្នាំចិនខាងមុខនេះរាល់អតិថិជនទាំងអស់ដែលមកសួរព័ត៌មានអាចមានឱកាសចាប់យកអាំងប៉ាវនាំសំណាងថែមទៀតផង។